Sống chôn rừng khmọt đàm rư xây Lục rù chốt khay Quát xâm bò rừng khmọt lựa dụ mọt đi tiên Prap con sắc nộp bê xâm rã ná Bị bỏ quát thlọp thơ khmê nh bọt Quát thay dụ rừng khmọt khá chì rừng bứt Đôi chân nét chăm sẽ đạp mơ Ta rừng ấy khá tới Lục rù có chấp đi tiên đôi tỏ tử Nộp bê vi xâm mạng cả Khnyom ko mot leing pteah no pe mot da pteah srap te khnyom khoeng bong srei khnyom men chmngue che tamngon daek no leu kantel ptak ptak pantae kwat sabai chet na pe khoeng khnyom mot da pteah veng pi 3 thngai kroy mok chmngue robos kwat ko prae kho pi thomada kwat tralop teu che vung veng leing skol bong bon nat tang os lo dal pel yop srap te kwat vie choh vie lang peing te pteah ជួនកាលវាចូលបន្ទប់ម្ដាយរបស់ខ្ញុំឆាឆៅគេគ្រប់គ្នាគ្មានអ្នកណាដេកពួនបានឡើយឃើញហេតុការចម្លែកដូច្នេះម្ដាយខ្ញុំក៏រកគ្រូអារក្សមកបញ្ជាន់ក្រោយពីបញ្ជាន់អារក្សមកអារក្សនោះនិយាយថាជាកន្ទងខៀវមកកាច់យកទៅហើយជំងឺនេះគឺជាជំងឺមេបាចាស់ទុំបងស្រីខ្ញុំ ពិតមែនតែជាតែបាយទាំងចានទាំងចានគ្រាន់តែក្រកមិនដូចចេះតែដេកនឹងវា ម្ដាយខ្ញុំព្រួយចិត្តខ្លាំងណាស់ខ្លាចបងស្រីខ្ញុំស្លាប់ដើម្បីឲ្យបងស្រីខ្ញុំជាតាល់តែហៅអ្នកទាំងពីរមកសែនព្រានបើហៅមកសែនបានតាល់តែម៉ែឪទាំងសងខាងព្រមដែរទីបំផុត គាត់អាចចិត្តទៅអង្វរម៉ែឪទាំងសងខាងទម្រាំគេព្រមដូច្នេះសង្សារទាំងពីរត្រូវមកសែននៅចំពោះមុខមេបាចាស់ទុំល្ងាចថ្ងៃសែនបានមកដល់ពិធីលៀងអារក្សក៏បានចាប់ផ្ដើមឡើងជាបន្ទាន់ដែររូបអារក្សគឺយាយចាស់ម្នាក់ដែលមានអាយុជាង 60 ឆ្នាំទៅហើយនៅពេលរៀបចំលៀងគេនាំគ្នាលើកបងស្រីខ្ញុំឲ្យអង្គុយនៅចំពីមុខរូបអារក្ស ផ្លែងអន្ទងហៅខ្មោចក៏មិនលើឡើងដែរពេលនោះស្រាប់តែរូបអារក្សរំរំពើតរំពេនតែម្ដងហើយក៏ស្រែកឡើងថាយើងមកហើយយើងមកហើយលោកណាអញ្ជើញមកហ្នឹងម្ដាយខ្ញុំសួរកន្ទងខៀវអូលោកកន្ទងខៀវអើយសុំជួយឲ្យកូនចាប់អ្នកឈឺដឹងខ្លួនភ្លាមទៅមិនអីទេចាក់ស្រា ឲ្យយើងមួយកៅសិនមកចាំយើងជួយកូនចាប់ឲ្យរួចពីស្លាប់លុះលៀងខ្មោចតូចខ្មោចធំអស់ហើយស្រាប់តែបងស្រីខ្ញុំក្រោកអង្គុយបានមែនជាហេតុធ្វើឲ្យអ្នកនៅទីនោះរឹតតែជឿថែមទៀតថ្ងៃក្រោយមកបងស្រីខ្ញុំក៏ជាសះស្បើយទៅប៉ុន្តែពី 3 ថ្ងៃក្រោយមកទៀតស្រាប់តែអាខ្មោចប្រុសខ្ញុំវាឈឺម្ដងជំងឺរបស់វាគឺជាជំងឺគ្រុនញាក់ ខ្មួយខ្ញុំរត់ទៅឈឺធ្ងន់ថែមទៀតបណ្ដាលឲ្យឪពុកម្ដាយវាភ័យស្លន់ស្លោនៅពេលវាឈឺធ្ងោមម្ដងម្ដងវាចេះតែយកមរាមដៃរុករុនត្រជាបងប្រុសខ្ញុំឆ្ងល់ក៏មើលរុនត្រជាវាស្រាប់តែឃើញសត្វតុកែមួយប៉ុនចុងធូបខំត្រជាវាជាប់ស្អិតឃើញដូច្នោះបងប្រុសខ្ញុំស្រែកប្រាប់បងស្រីខ្ញុំថា តកែខំរុនត្រជាតាបានជាវាក្រុនក្រោយពីយកសត្វតកែចេញពីរុនត្រជាក្មួយប្រុសខ្ញុំក៏ជាទៅលោះកូនបានជាហើយពេលព្រឹកមួយបងប្រុសខ្ញុំពីរនាក់និងខ្ញុំបាននាំគ្នាបរទេសទៅចំការឯកោះជ័យចម្ងាយប្រហែល 10 គីឡូម៉ែត្រពីផ្ទះយើងនាំគ្នាក្រោកពីព្រលឹមដល់ពេលល្ងាចទើបត្រឡប់មកផ្ទះវិញលុះបរទេះមកដល់អូរណាខ្ញុំខ្លាចតែម្ដងព្រោះនៅក្បាលអូនេះផ្លូវចោតខ្លាំងណាស់ជួនកាលគោទាញរទេះឡើងទូលមិនរួចផងជាពិសេសនៅរដូវវស្សាម្យ៉ាងទៀតលឹបលឺលបីថាជាកន្លែងខ្មោចលង
សម្បំណាស់ហើយខ្មោចនោះគឺជាខ្មោចចាមឈ្មោះតាយ៉ាកាលស្លាប់អាយុ97ឆ្នាំកាលនៅរស់គាត់ជាគ្រូធ្មប់យ៉ាងធំនៅកោះសំរោងរត់ទៅមកដល់ក្បាលអូរណាយប់ងងឹតមើលគ្នាលែងស្គាល់ភ្លៀងស្រិចស្រិចខ្យល់បក់រោរោសងខាងផ្លូវមានគុំឫស្សីភ្នូខ្មោចតាយ៉ាប្រហែល50ម៉ែត្រពីផ្លូវដើមឫស្សីសង្កេតគ្នាធ្វើឲ្យខ្ញុំព្រឹកក្បាលសំពងពេលនោះស្រាប់តែគូកញ្ជ្រូលថយក្រោយខ្ញុំឆ្ងល់ថាម៉េចក៏យ៉ាងនេះរួចវាចេះតែថយក្រោយទៅបីបងខ្ញុំវាយវាពីរបីរំពាត់ក៏វាមិនដើរទៅមុខស្រាប់តែខ្ញុំឃើញមនុស្សឈរទទូសំពត់សនៅច្រងាងកណ្ដាលផ្លូវខ្ញុំដឹងថាខ្មោចលងហើយខ្ញុំអោបបងខ្ញុំជាប់រួចស្រែកថាខ្មោចលងខ្មោចលងបងខ្ញុំនៅត្រឹងប្រកោមិនដាមនុស្សទទូសក៏ដរធានបាត់ទៅស្រាប់តែលេចក្តាមួយឈូសមួយយ៉ាងធំរមិលពីលើដើមឈើតុបតុបមកក្រោមខ្ញុំក៏ស្រែកខ្លាំងខ្លាំងថាជួយផងជួយផងខ្មោចលងមួយឈូសនោះរមិលមកដល់ក្បែរជើងគូក៏អណ្ដរធានទៅអាញ់ឯងបងខ្ញុំបែបភញាក់ក៏វាយគូពីរបីខ្សែតៃគូស្ទុះកន្ត្រាក់បលលឿនខុសធម្មតាមកដល់ផ្ទះខ្ញុំនៅតែភ័យញ័ររត់ឡើងផ្ទះម្ដាយខ្ញុំសួរថាមានរឿងអីខ្មោចតាយ៉ាលងខ្មោចតាយ៉ាលងម្ដាយខ្ញុំបេះស្លឹកឈើមកសៀតត្រជាខ្ញុំរួចថា4-10សពគ្រប់ប្រលឹងអើយត្រឡប់មកវិញមកពី3ថ្ងៃបន្ទាប់ខ្ញុំមានស្មារតីល្អធម្មតាវិញឥឡូវនេះជិតចូលឆ្នាំខ្មែរហើយនៅសល់តែ2-3ថ្ងៃទៀតប៉ុណ្ណោះអ្នកភូមិនាំគ្នាលេងឈូងបោះអង្គញ់រាំវង់រាំតាមទម្លាប់ខ្មែរយើងខ្ញុំទៅលេងផ្ទះបងខ្ញុំម្នាក់នៅហាន់ជ័យគាត់សង់ផ្ទះក្បែរមាត់ព្រែកមួយចម្ងាយប្រហែល2គីឡូម៉ែត្រពីភ្នំហាន់ជ័យភ្នំនោះមានអាយុកាលរាប់សតវត្សមកហើយខាងជើងភ្នំមានប្រាសាទចាស់បារាណមួយស្ថាបនាតាំងពីសតវត្សទី1ម្ល៉េះជុំវិញប្រាសាទមានសត្វតែភ្នោខ្មោចភ្នោខ្មោចច្រើនសន្ធឹកសន្ធាប់ព្រមទាំងសត្វពស់តូចធំច្រើនអត់កណនានៅពេលប្រលប់ប្រលប់អ្នកដំណើរទាំងឡាយមិនសូវហ៊ានជិះកង់ឬបរទេះកាត់តាមផ្លូវនេះទេព្រោះខ្លាចសត្វសាហាវជាពិសេសគឺខ្លាចខ្មោចលងតែម្ដងនៅសងខាងផ្លូវមានព្រៃយ៉ាងក្រាស់ខ្មឹកហើយក្នុងចន្លោះគុំឫស្សីមានសត្វភ្នោខ្មោចរាប់ពុំអស់ខ្មោចខ្លះពុំព្រមតណាទេគឺវានៅចាំលងអ្នកដំណើរយ៉ាងប្រហើនជាពិសេសអាខ្មោចកូនក្មេងអាយុប្រហែល7-8ឆ្នាំគេតែងឃើញវាឈរស្រាបនៅចិញ្ចើមផ្លូវចាំសុំកង់ដោយសារវាថាទៅទិញនំស៊ីខ្ញុំនៅលេងផ្ទះបងខ្ញុំបងស្រីថ្លៃខ្ញុំនិយាយថាកាលពីឆ្នាំមុនមានកើតហេតុមួយអ្នកជិះកណូតឈ្នួលពីស្ទឹងត្រង់ទៅកំពង់ចាមពេលកណូតមកភ្នំហាន់ជ័យក៏ជួបនឹងសត្វពស់មួយយ៉ាងធំប្លែកអស្ចារ្យហែលឆ្លងទន្លេបើតាមចាស់ចាស់ថាជាពស់របស់អ្នកតានៅក្បាលកោះជ័យទល់មុខភ្នំហាន់ជ័យពស់នេះពិតមែនតែធំប៉ុន្តែមិនដែលធ្វើបាបមនុស្សណាម្នាក់ទេពស់នេះរកស៊ីតាមព្រៃត្រែងជួនកាលអត់ក្បាលកំពស់ប្រហែល2ម៉ែត្រដើម្បីរកព្រៃជ្រកអ្នកដំណើរក្នុងកណូតជ្រួលច្បល់ស្លន់ស្លោនឹកស្មានថាក្រពើតែកងកណូតពន្លត់ម៉ាស៊ីនភ្លាមព្រោះខ្លាចប៉ះសត្វពស់ពស់នេះហែលសំដៅទៅភ្នំហាន់ជ័យរួចក៏ខ្លាយខ្លួន
ជាពស់អ្នកតាប្រៃភ្នំនោះទៅអ្នកដំណើរដែលទៅកាប់ឫស្សីក្បែរភ្នំច្បាស់ជាឃើញពស់នេះខ្លាចមិនខានកាលណាខ្លួននិយាយអ្វីខុសមាត់អ្នកខ្លះភ័យលុបព្រលឹងពេលបបផ្ទះវិញឈឺជ្រុះសក់ឬក៏ស្លាប់ផងក៏មានកាលពីគ្រូសាអ្នកឈឺមិនទៅបន់ស្រន់សុំទោសអ្នកតាប្រៃភ្នំឯប្រសងដែលគង់លើភ្នំនេះតែមានពុតដីកាថាពេលយប់ខ្លះលោកលឺសូសំឡេងមនុស្សរាប់រយអ្នកស្រែកឬសើចការខ្វាយខ្ទោអស់ប្រៃភ្នំតែព្រះសង្ឃមិនរវល់យកចិត្តទុកដាក់ទេកាលពីខែមុនអ្នកស្រុកនេះបានយកខ្មោចស្រីមានផ្ទៃពោះម្នាក់មកកប់នៅជើងភ្នំហាន់ជ័យចាប់តាំងពីពេលនោះមកស្រាប់តែលឺល្បីថាខ្មោចនោះលួងគេសម្បំហើយ ព្រោះគេថាមនុស្សស្លាប់ពេលឆ្លងទន្លេជាខ្មោចព្រៃក្រឡាភ្លើងខ្មោចនេះលងគ្មានស្គាល់យប់ថ្ងៃទេឲ្យតែដាឬជិះកង់ម្នាក់ឯងលងទាំងអស់មុនចូលឆ្នាំខ្មែរមួយថ្ងៃបងប្រុសខ្ញុំនិងខ្ញុំនាំគ្នាទៅកាប់ឫស្សីនៅខាងជើងភ្នំហាន់ជ័យគឺនៅក្បែរភ្នូខ្មោចស្រីនោះឯងប៉ុន្តែខ្ញុំអត់បានដឹងថានៅកន្លែងនោះមានខ្មោចលងដូចណាទេ ឥឡូវនេះខ្លួនខ្ញុំហាក់ដូចជាចាស់ទុំបន្តិចទៅហើយពីរឿងខ្មោចលងព្រោះត្រូវខ្មោចលងជាញឹកញាប់ពេកណាស់តែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែរាំងញញើតញញួតដែរព្រោះធ្លាប់ឃើញនឹងជួបស្ដែងស្ដែងពេកប្រសិនបើខ្ញុំបានដឹងរឿងខ្មោចស្រីនោះក៏ខ្ញុំមិនមកដែរ លុះទៅដល់ព្រៃឫស្សីខាងជើងភ្នំបងខ្ញុំនិងខ្ញុំក៏នាំគ្នាកាប់ឫស្សីបានយ៉ាងច្រើនយកមកគួរទុកមួយកន្លែងនៅពេលថ្ងៃរសៀលដោយខ្ញុំអស់កម្លាំងពេកខ្ញុំក៏ចេញពីព្រៃឫស្សីមកអង្គុយនៅក្បែរភ្នោបងខ្ញុំកាប់ម្នាក់ឯងកន្លែងនោះគួរឲ្យខ្លាចមែនព្រោះស្ងាត់ជ្រងំគេឮសូរតែសំឡេងសត្វលលកខ្មោចយំគូគូ បើវាយំក្រោយខ្នងហើយនៅចិត្តទៀតច្បាស់ជារត់លុះប្រលឹងមិនខានខ្ញុំអង្គុយនៅកណ្ដាលផ្លូវប្រហែលកន្លះម៉ោងស្រាប់តែឮមាត់បងប្រុសខ្ញុំស្រែកហៅខ្ញុំល្វើយល្វើយខ្ញុំក៏ស្ទុះចូលទៅក្នុងព្រៃឫស្សីតម្រង់ទៅបងខ្ញុំស្រាប់តែឃើញគាត់នៅលើគុំឫស្សីកំពុងតែប្រវេប្រវាប្រឹងស្ទុះចុះមកក្រោម មុននឹងបងខ្ញុំនឹកឆ្ងល់ក្នុងចិត្តជាខ្លាំងព្រោះមិនដឹងរឿងអីបានជាបងខ្ញុំឡើងទៅលើគុំឫស្សីលោកគាត់ចុះមកដល់ដីខោអាវគាត់រហែករហុយអស់ហើយខ្នងនឹងដៃគាត់ឃើញមុតបន្លាឫស្សីជាច្រើនកន្លែងទៀតខ្ញុំសួរគាត់ យ៉ាងម៉េចបងឯងឡើងទៅលើគុំឫស្សីធ្វើអ្វីគាត់ថាខ្មោចលងនៅពេលដែលឯងចេញទៅសម្រាប់នៅឯផ្លូវប្រហែលជាវាឃើញបងនៅម្នាក់ឯងក៏មិនដឹងអូបើគ្រាន់តែខ្មោចលងបងឯងចាំបាច់ឡើងទៅលើគុំឫស្សីធ្វើអ្វីទេខ្មោចនេះលងប្លែកពីធម្មតាមិនដឹងជាវាចេះលងពីណាមកណាហើយចាំចុះដល់ដីសិនចាំនិយាយ លុះចុះមកដល់ដីបងខ្ញុំនិយាយបន្តនៅពេលបងកំពុងកាប់ឫស្សីស្រាប់តែឃើញខ្ទមស្លឹកមួយតូចស្អាតបងឆ្ងល់ដែរតែមិននឹកស្មានថាខ្មោចលងទេព្រោះនៅលើខ្ទមនោះមានស្រីម្នាក់រាងចំណាស់បន្តិចតែស្អាតណាស់កំពុងអង្គុយយល់កូនស្រីនោះចេះតែហៅបងឲ្យឡើងផឹកទឹកអង្គុយលេង បងក៏ឡើងទៅតែដូចជាគ្មានពិបាកអីសោះអង្គុយបានបន្តិចឃើញស្រីនោះដំបងសក់ខ្លីទេបន្តិចមកសក់ក៏វែងទៅវែងទៅក្រោយពីរំសាយសក់ស្រាប់តែសម្លក់ដាក់បងភ្នែករុំក្រហមបងក៏ស្ទុះទទាត់អង្រឹងកូនវាមួយជើងផឹងស្រាប់តែអង្រឹងខ្លាចជាដើមឫស្សីធ្វើឲ្យជើងបងឈឺសឹងស្លាប់ឯខ្ទុំកូនអនរធានបាត់ទៅ
bong khnyom nang khnyom tralap to pteh veng thngai rosil chrei bantach to hai yeung ko risai tuk san cham sae yo rateh mo dak thngai chet lech yeung nom khnie to pteh tam phleu sngat chreep lư tae samleng neak chaol chung ae phum lvoey lvoey srap tae khnyom lư samleng na khang sdam dai tha he neak teung pi mo leng chung san khnyom lư tae panang ko srek khlang khlang tha khmoy lo hai voey khnyom kro leik meul tae khoen srei mane sat na dai kan chung rut tam kong khnyom ruich srei tiet tha chop san neak pro leng chung san khnyom ap sok na bantop mok khmoy srei nok kan tae khpoh tae mok lang sneing meul man ban ku oi khlai krai leng khmoy srei nok rut tak tak tam kroy khnyom rohot dal spien rusai chlong preik pi phnom mo at men pteh te toal te ho spien bantech te men pteh nau song khang phlau men sot tae prei rusai ba khnyom thak kong luen yo te men ten tam thomada tae ka na mo dal spien rusai ni ke tae choh banda kong pro bantech kada rokhe rokha pe tae mdong ni som tos choh pro khlaik khmoy deing ton លុះ ចិត្ត ទៅ ដល់ ចុង ស្ពាន ខ្ញុំ បែប រាង អ បន្តិច ព្រោះ នឹក ស្មាន ថា ខ្មោច លែង ដេញ ទៀត ហើយ ស្រាប់ តែ ភ្លាម នោះ ខ្មោច ស្រី ដាក់ ជើង មក ខាង នៅ ក្បាល ស្ពាន មក ខាង ទៀត នៅ ចុង ស្ពាន យាយ ឈូង គក់ ខ្នង បង ខ្ញុំ លឺ សូរ ដឹប ដឹប បង ខ្ញុំ ក៏ ដួល កង់ មួយ រំពេច ខ្ញុំ ស្ទុះ ទៅ ជួយ លើ គាត់ ឯ ខ្មោច នោះ ក៏ អន្តរ ធាន បាត់ ទៅ បង ខ្ញុំ ធ្ងោ អូយ អូយ ព្រោះ ឆ្អល់ ពោះ ខ្លាំង ខ្ញុំ ជួយ រត់ ពោះ គាត់ អស់ មួយ សន្ទុះ ទៅ គាត់ អាច ជិះ កង់ ទៅ ផ្ទះ បាន លុះ ទៅ ដល់ ផ្ទះ បង ខ្ញុំ ដេក ឈឺ ជ្រុះ សក់ អស់ កន្លះ ខែ ទើប ជា